តតដេកទេក៏អូកុំតន់កុំតន់យកទៅពីអ្នកហ្នឹងអូខេលេងចាតើមិញជាបិសអាបិសមិនបិសអាបិសបិសណោណាអូជម្រាបសួរអំពុំមិញសិនក៏ហើយជម្រាបសួរអំពុំមិញសិនតន់មុននេះងើជម្រាបសួរឲ្យស្អាតតើជម្រាបសួរអំពុំមិញអាតអាតជម្រាបសួរអំពុំមិញជួយជួយឡាយជួយសែអូនមួយហ៎យ៉ាកូនលាប់ឯឌីអត់លាប់ឯឌីខ្លាំងខ្លាំងអត់អំពុំមិញស្មាននឹងកេងណអើថ្ងៃនេះអូនមកញ៉ាំបាយណអើអំពុំមិញហូបបាយហើយកូនអើឌីអាយអាយមកខ្លួនឯងហ៊ឹមឆ្លាំងឯឌីអត់សៃហ្វូនអាយចាចាគេមុនដល់សៃហ្វូនអាយតាឌីញ៉ាំកាឡាអាយបបសាហាវបបសុំបីតែឪខ្លួនឯងឌីស្អាតប្រពន្ធណាទៅកូនស៊ីដីបានស៊ីឆ្ងោកត្រូវហើយគេមិនតាន់ស៊ីផងតែគេស៊ីគេឆ្ងោកហើយមកអាឡាស៊ីងើយមុខឡើងទៅលើអញ្ចឹងកូនទុកទៅបងញ៉ាំមើលបងញ៉ាំលើហើយលេងបើចាំការទៀតឥឡូវកូនកូនឡើងគេអូខេកូនទៅគេណាអូខេកូនឡើងគេអូខេកូន go sleep អូខេខ្ញុំជម្រាបលាអំពុមីងឲ្យកូន good night ហើយឌីត្រៃសួស្ដីថាមើលស្ដីអូខេរីត្រៃសួស្ដីថាមើលយាដូដេបាយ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 ហត់ជុកជុកផងជុកជុកមើលហត់ធ្វើហត់ធ្វើដៃ slip ធ្វើដៃ slip ពីធ្វើមិន slip ពីធ្វើមិន slip ពីធ្វើមិន slip slip ពីធ្វើមិនគាត់ណាសៃហ្វូនអូខេបាយបាយអូខេគាត់ slip ចាគាត់ណាសៃហ្វូនតើ go slip I love you សួស្ដីខ្ញុំប្រាប់តាំងពីចាជំរាបសួរបងប្រាប់ស្អីគេបងតើបងប្អូនតាភេចូលមកជំរាបសួរបងបងហេឡូបងហេឡូបងអូយហេឡូហេឡូហេឡូទាំងអស់គ្នាគ្រួសាររីករាយអូយរីខ្លាំងណាស់រីដូចការឈូកអញ្ចឹងតើបងញ៉ាំមើលបងចាំការទៀតញ៉ាំលើហើយចាំតើបងអត់ញ៉ាំអត់ញ៉ាំទៀតឡើយញ៉ាំចាំផ្លែបងប្អូនតាភេចូលមកឡាច់សែអូនម្នាក់មួយមកញ៉ាំទៀតហើយណាញោមប្រាប់ឲ្យហើយគ្មានពាក្យថាទេចំពោះការស៊ីបើនិយាយចាំទៅស្រឡាញ់អរកូនបងពេញបែដងបាទអរកូនច្រើនបងអូនបោះបងតើអត់ឲ្យញ៉ាំហើយតើអូយស្មារតីមានរុយអាស្មារតីមានរុយយើងមិនស្មានដឹងពេលវាអូយអរឯងយកមិញផោមស្អុយឥឡូវស៊ីស្អំនេះនេះខ្លាអរឯងអូនផោមអូនដាក់ស្អំមិនបានផោមអូនដែរប្រកចំណាយគ្នាអូយមិញមកពួតខ្ញុំដាក់ចង់ស្លាប់ធ្វើថាមនុស្សដេកចាមានអ្នកគេដឹងទេថាផោមផោមហ៎ហើយក៏ប្រពន្ធផោមសោះស្ទុះដូចទុកធ្ងន់ណាស់ចឹងឆានណើយយកកណ្ដាក់ជូតមាត់ខ្ញុំបន្តិចមើលអត់ទេតែមកគិតទឹកក្រូចមកហឹមចូលចិត្តបងទាំងពីរណាអរគុណច្រើនណាស់ចាក់យ៉ាហាយបងបានហាយស្អីគេរាជនីមកទៀតហើយថ្ងៃមករហូតថ្ងៃអត់ទៅដេកទៅពួនហ្នឹងថ្ងៃស្មានហ្នឹងហ្នឹងដល់បីទៅពួនហើយបានអ្នកគេមើលបងមិនដាក់មើលជេនីតាណាបងជេនីនៅលើបងអើយសុំនិយាយសម្បាឲ្យបងអើយអូយឃ្លានបដោយឃ្លានឯងក៏ញ៉ាំទៅអូននេះបុកនំបាញ់ចុកណាណាបុកនំបាញ់ចុកនេះនេះនេះយ៉ាហើយដាក់ស្អំមួយមួយឲ្យប្តីផោមស្អុយស្មើគ្នាកុំឲ្យថាអឺតែកមួយគ្នាទៀតមិញដកកហ្មងលីសុភីសួស្តីបងចាសួស្តីអូនអូនឯងបងកំពុងអើកំពុងដើកដងអូនខ្ញុំឡើងគីឡូហើយបងអូយចាប់សក់គីឡូក៏បានដែរអូន
បងអញខ្លាចភាពឡើងគីឡូញ៉ាំមកនឹកបងទាំងពីរណាស់លីសុភីនេះឈ្មោះស្តៀងស្តៀងមិនទេអញបងបងតើគ្នាតោះហ្នឹងស្មានហ្នឹងតឹងគេទៀតលីសុភីហ្នឹងដូចកូនចែឈប់សិនញ៉ាំឯងចាំបន្តិចមើលស្អាតរហូតដូចលេបទឹកមាត់ទៀតលីសុភីហ្នឹងប្រពន្ធបងសាវាមានឈ្មោះស្តៀងគ្នាអឺកំពុងថាហ្នឹងហើយប្រពន្ធបងសាណាអូយស្អី4ខែមិនបាច់ភ័យមិនបាច់ព្រួយទេណាប្តីនឹងឯងយើងមើលថែឲ្យមានការដេកអឺដេកបងរំលោះយកសបក iPad អឺចង់និយាយថាអឺគេចេះគ្រប់មុខអូនត្រូវឲ្យបងយើងជាស្ត្រីយើងត្រូវចេះគ្រប់មុខដើម្បីចង់ឲ្យយើងជាប់អ្នកអត់សក់ខ្លាំងហ៎មើលការឡើងបងឯងធ្វើបាបអ្នកទំងន់ខ្ញុំមិនបាធ្វើបាបយើងទេយើងចូលមកមើលខ្ញុំខ្លួនឯងណាយើងបើយើងយើងឥឡូវយើងតែខ្ញុំយើងស្គាល់តាយើងជិះមកមកមកធ្វើស្អីមកមកនេះខ្ញុំតែប្តីគាត់មកមកបានហើយឥឡូវដូឡានដូអីទៀតណញាក់ស្ដាច់អឺចូលចិត្តមើលអាយដល់ទាំងពីរណាអរគុណអូនបាបខ្លាំងណាស់បងធ្វើបាបខ្ញុំអីកន្លែងណាដែលខ្ញុំធ្វើបាបខ្ញុំបានវាយដំច្រមធាក់យើងពីអង្កលណែយើងមានសាក់សីគេអត់ថាខ្ញុំបានធ្វើបាបយើងកន្លែងណាយើងទាំងងួន4ខែខ្ញុំអាយដលបងយូហើយអរគុណច្រើនបងអញ្ចឹងហ៎ខ្ញុំបាត់តាន់ក្រអស់បាត់កូនកបំតូចសាលាអូនស្អីគេចេះសាលាកបំតូចគាត់អឺទៅស្រុកម៉ាយ៉ានិយាយឲ្យសើចរហូតខ្ញុំមិនបាននិយាយឲ្យសើចទេខ្ញុំនិយាយបែបខ្ញុំអឺទ្រាំហាត់ផោមប្រពន្ធខ្លះទៅហាត់រហូតសោះបងមករាមែនតាមិនធ្វើតាហាត់ណាពេលខ្លះហើយយើងអោះខ្ញុំខ្ជិលនិយាយណាខ្លះគេលើបបងអូចាឆ្ងាញ់ទៀតហើយបងដេញទៅឲ្យចូលនិយាយមែនតាអឺមនុស្សបងប្អូនអត់គ្នាមនុស្សដេកលក់មិនដឹងថាខ្លួនឯងផោមផោមហើយចង់ថាដេកលក់តែយើងដេកអត់តន់លក់ហីបងឯងធ្វើស្អីបានដេកមិនលក់អត់ទេតន់លក់ហើយមិនបានដេកមិនលក់បងអត់វាដេកលក់ទេវាលក្ខណៈថាបងប្អូនដល់គ្នាយកវាមករហូតវាមិនបើមនុស្សដេកលក់បាត់ថាផោមខ្ញុំក៏អត់មានស្អុយដែរព្រោះអីខ្ញុំអ្នកផោមខ្លួនឯងខ្ញុំដេកខ្ញុំអត់មានដឹងថាខ្ញុំផោមស្អុយទេខ្ញុំអត់មានដឹងថាផោមហើយបងខ្ញុំដេកមិនតន់លក់ហើយមិនបន្ទោសអ្នកណាយកអ្នកតាមយើងហ្នឹងមកបន្ទោសស្អីខ្ញុំចង់និយាយអាចង់និយាយទៀតណាដោយបាត់កូនក្រមុំតូចអ្នកខាងណាអត់ទៅកូនក្រមុំតូចឡើងអញ្ចឹងអូនមកបងប្រាប់គាត់គាត់សុំគាត់ឈឺបងគាត់សុំមករយៈបងគាត់ឈឺហ៎ក៏គាត់សុំមករយៈពេលខ្ញុំពិបាកចិត្តខ្ញុំមើលឡាយបងព្រាមខ្ញុំបាត់សែតព្រាមនឹងស្មានថ្ងៃបាត់លុយពីកាបូបបាត់អង្គមកធុងញ៉ាំទៅបងកុំខ្វល់អ្នកមើលលេបទឹកមាត់ No I don't care everything I don't care everything I just eat only មកចូលមកគាត់ដេកមិនលក់ព្រោះរវល់នឹកដល់ចែមួយនោះដែលណាត់ជួបថ្ងៃមុនអីរឿងអញ្ចឹងគេដឹងហាតិចតិចនេះវារាជជីអេតិចអមិនតិចដាក់ទឹកអាសិចសទៀតទេញ៉ាំបាទដាក់ទឹកអាសិចសទេអ្នកដេកលក់វិញចេញពីខ្លួនហើយបងឃើញអត់អ្នកដេកលក់វិញ្ញាណចេញពីខ្លួនគឺខ្ញុំអត់ដឹងទេថាខ្ញុំកំពុងតែផោមដាក់ប្តីខ្ញុំស្អុយគឺខ្ញុំអត់ដឹងថាខ្ញុំព្រោះអីខ្ញុំគិតថាផោមខ្ញុំវាខលឡាជែនអញ្ចឹងវាអត់មានក្លិនមានអីទេណាបងប្អូនទាំងអស់គ្នាគឺខលឡាជែនគឺស្រស់ស្អាតធម្មជាតិធម្មជាតិហាយបងកំទាន់ហាយមានអីសួរមកបងຕົកចែកអូនញ៉ាំផងខ្ញុំកូនក្រមុំតូចនៅព្រឹកខ្ញុំផឹកដែរបងជំនួយបងនិយាយពីសាលាអីខ្ញុំអត់យល់អាងប្រពន្ធប៉ិនបុកមកហូបញ៉ាំបុករហូតត្រូវហីខ្ញុំចេះតែខាងបុកហ្នឹងខ្ញុំមិនបុក
បុកគ្រប់មុខខ្ញុំជំនាញបុកខ្ញុំខ្ញុំជំនាញបុកត្បាល់យកមកឲ្យប្តីខ្ញុំញ៉ាំហៀទឹកមាត់មិនក៏ត្រូវហៀនេះការពិតអត់សូវតំណងអីសោះហ្មងមើលទៅវាត្រូវហៀទឹកមាត់សោះហ្មងមើលនៅក្នុង live ស្អីស្លេកស្លេកនឹងអត់យល់ទេនេះនៅខាងក្រៅគេឡើងស្រស់ហឹមភ័យនេះគេឡើងឆ្ងាញ់បងហូបតកួនខ្លះជាដែកហូបម្ទេសរាល់ថ្ងៃអញ្ចឹងដែរឈឺក្រពះអត់បងណូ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 អត់ដែរមានបញ្ហាឈឺក្រពះឬក៏រាករូសអីទេអត់សោះតែមកយើងមានយើងថាយើងញ៉ាំយើងក៏យើងការនងខ្ញុំទៅកម្មវិធីចែកត្រីដាណាឃើញបងរៀបបងអរៀបបបួលនិយាយគ្នាមួយស្មាអាយយបងណាមិនចាំបាច់មានកម្មវិធីស្អីបើឲ្យមកជួបខ្ញុំនិយាយគ្នាមួយស្មាមកគេងមុនហើយបងទាំងពីរ good night អូខេលីលីអនគឺជាមនុស្សល្អណាគេងពីប្រឡប់ភ្ញាក់ឮខ្ញុំថាកូនប្រមុំតូចទៅស្រុកក្រចេះជាមួយខ្ញុំដែរខ្ញុំឃើញអូនហើយបើទៅជាមួយបងដែរបងមកសួរខ្ញុំធ្វើអ្វីថាកូនប្រមុំតូចទៅណានេះបងឯងគិតអីហ្នឹងទៅជាមួយគ្នាអីជាមួយគ្នាមិនក៏បងមកសួរពួកខ្ញុំមិនអត់ដែរឃើញកូនប្រមុំតូចបើគាត់ទៅស្រុកឈុតសម្រក់លក់មិនបងឆាតចូលពេក66នេះសល់60បងចាំអត់ឆ្នាំមុនគាត់ញ៉ាំគាត់ញោមយកដើម្បីយកលេះអត់និយាយគាត់ត្រូវហើយខ្ញុំចាំបានច្បាស់ណាស់គាត់សុកចិត្តហូបឲ្យគាត់អត់តពួកខ្ញុំទេដោយសារតែគាត់នឹងណាត់ជួបមីស្អីគេហ្នឹងជួបមីស្អីគេណាមីស្អីគេណាបើឲ្យដឹងខ្លួនហីថាបើឲ្យជួបមីស្អីគេណាស្អីគេណានិយាយមកបាច់ឲ្យខ្ញុំនិយាយឈ្មោះហេក្លៀនហូបដល់ហើយញ៉ាំអត់អូនកូនប្រមុំតូចបានធូរនៅបងគាត់រៀងធូរទៅបងគាត់ដែរដែរបងទៅវិញទៅមកទៅវិញទៅមកទៅវិញទៅមកអាចាយពូកែអាយស្អីគេចេះអាចាយពូកែស្អីហងអាចាយមែនមែនទេអាចាយពូកែឆ្នៃមុខមកហូបមែនតើក៏ប៉ិនញ៉ាំបានឆ្នៃមុខមកហូបអីទេបងអើយចេះបុកដាក់បុកដាក់បុកដាក់បោះចូលបោះចូលទៅហើយក៏ប្តីចូលចិត្តហូបខ្ញុំក៏អត់យល់ដែរប្រញាប់ខ្លាំងម្ល៉េះអូនបងនិយាយលេងជាមួយអូនមិនបានទេឃើញអូនម្នាក់នោះជាមួយប្តីអូនអូនបងក៏និយាយលេងជាមួយទៅចាខ្ញុំក៏និយាយលេងទៅវិញដែរបងឯងឆាប់ខឹងម្ល៉េះហាបងញ៉ាំដែរបងបាក់ញ៉ាំដែរបងញ៉ាំបានបងបងមករានិយាយប្រាប់ខ្ញុំថាចាយអូហូខ្ជិលណាមួយថ្ងៃមួយថ្ងៃគិតតែផឹកអត់ធ្វើម្ហូបឲ្យបងមករាទេអូយនិយាយចេញមកអូនអានហើយតាបងឯងមើលគេថាបងឯងនិយាយថាអូនធ្វើម្ហូបអត់ឆ្ងាញ់ម្ល៉េះម្ល៉េះខ្ជិលខ្លាំងណាស់ឥឡូវបងឯងប្រាប់ពីភាពឧស្សាហ៍ព្យាយាមការងើបពីព្រឹកធ្វើម្ហូបលាងផ្ទះបោសផ្ទះជូតផ្ទះលាងបន្ទប់ទឹកបោកកអៅបងឯងបានតែធ្វើម្ហូបទេក៏មកយកមុខយកមកបងឯងអ្នកណាអ្នកទៅផ្សារអ្នកណាអ្នកធ្វើម្ហូបអ្នកណាបាយឥឡូវលើកជូនដល់បន្ទប់ទៀតយើងគិតអីហ្នឹងរាល់ថ្ងៃហ្នឹងយូរទៅយើងចោះពីចដាលទី1ទី2ទី3ចោះមកក្រុមហូបបាយអាកើខ្ញុំមានជំងឺខ្លាចមនុស្សផ្ទះយើងមានមនុស្សមកពីដាមានតែប្រមាណអ្នកគ្នាឯងហ្នឹងមិនខ្លាចគ្នាឯងមែនឬក៏បងឯងខ្លាចខ្លួនឯងក្នុងកញ្ចក់ខ្ញុំស្អាតគឺខ្ញុំចូលចិត្តធ្វើកញ្ចក់ខ្ញុំស្អាតនៅខ្ញុំយូរទៅចោះហូបបាយចោះលែងរួចយូរទៅអូមួយទឹកមាត់ខ្ទៀតមកម៉ាច់ទឹកមាត់ខ្ញុំនេះម៉ាច់ម៉ាច់ហូបមិនចោលមែនម៉ាច់ហួតអឺហួតយើងគិតមើលមើលយូរទៅផ្ទះមានតែ2ជាន់ទេណាអ្នកទាំងអស់គ្នាចុះមកអត់ហួចមកហូបបាយដែលឯងហួចហ្នឹងតែមកប្រពន្ធឯងស្មានតាគេនឹកប្រពន្ធពេលតែគេបើកភ្នែកឡើងគេនឹកប្រពន្ធគេតែមកប៉ឹបអាឡូអូនធ្វើអីហ្នឹងណ៎ណាគេអត់ឯងគេសួរណ៎ណាខ្ញុំនៅផ្ទះ
ដួបាយអត់ដួបាយមកលើបន្តិចមកហើយបិទទូរស័ព្ទក្រឹបហើយចាស់យើងឃើញខ្ញុំកំពុងធ្វើអីឡើងទៅឃើញអីឃើញបងឯងដេកកលុំភួយហ្នឹងខ្ញុំកំពុងតែកាត់កលុំភួយធ្វើស្អីក៏មិនដឹងដែរកលុំភួយចោះភួយឡើងហ្នឹងភួយគេមួយហ្នឹងក្របចោះក្របឡើងហ្នឹងចោះហងៃយើងកលុំព្រៃទៅចាស់ខ្ញុំកលុំភួយខ្ញុំមួយបងឯងហើយបងឯងកលុំភួយមួយណែណាហើយខ្ញុំដេកខ្ញុំដេកនឹងត្រូវកលុំភួយដេកមិនក៏ត្រូវកលុំភួយកលុំបើកលុំបើកឃើញថាយើងធ្វើការឯងណាស់ចាំទៅកលុំភួយទៅចាស់ទៅចាស់ទៅចាស់ហ្នឹងខ្ញុំគិតស្អីគេខ្ញុំគ្មានគិតស្អីទេខ្ញុំគ្រាន់គិតថាចេះហាត់អីក៏ចុះមកលេងរួចថាវាចាប្រាប់ខ្ញុំភ្លាមពេលខ្លះខ្ញុំពេលខ្លះយើងពេលខ្លះយើងលេះរហូតសិតអូទូសិតវាចាប្រាប់ខ្ញុំភ្លាមមកដល់ពេលខ្ញុំចាប់ផ្ដើមនិយាយហង្សាហង្សាគិតអីហ្នឹងអូ my god យើងមានរឿងច្រើនណាស់ត្រូវខ្ញុំជម្រះបជីជាមួយអូ no really I'm so scared បាទបងមកធូរខ្លះនៅបាទបងយើងប្រពន្ធគេបំរើគេទៅអូនកុំអូនស្រែលោកហើយយើងចន្ទថាចេះសុខភាពគ្រប់គ្រាន់មនុស្សយើងនៅក្រោមគេទៅរហូតនឹងលែងទៀតអូយចឹងថាងាក់បើយប់មួយដេកដាក់ខ្លួនខ្ញុំមកឆ្ងល់មកយកខ្ញុំវិញបងមករាអូយនាងចេសីកានាងឯងងើបមួយទឹកឲ្យតែតថ្ងៃរះសិនចង់ថាចេះបើដេកដេកបាក់ខ្ញុំមកឆ្ងល់ទេតាណាទៅវត្តគឺខ្ញុំទៅដេកហៅឯងដេកថ្មីហ៎បងឯងក៏មិនយាយអញ្ចឹងក្រែវានឹងស្រែករកបងណាដោយបាត់ចំនួនគេថាស្អីគេអីគេបាត់អីគេផាមួងផាហុំជាយសបាយជាយសបាយព្រេងកព្រោះចំមិនទេក្រែព្រំផាហុំជាយសបាយខ្ញុំចង់តែខ្ចោហ្មងយាយម៉ាជាយសបាយព្រេងកអាចបាយស្អីគ្រៀបព្រៀងនៅព្រេងព្រេគីអំបងចងដៃថ្លៃកាន់ចំណាំក៏គេពងជ្រមញាតមិនបងប្អូនមូមាដែលដាំងបាយចាំស៊ីបុកនេះស្ញាញ់អាចាំដនវាស៊ីបុកសាច់គោហើយអីគេបុកស្តេកឡើងមកអូសាលីយោផ្លិចឡងទុនល្មើយបងឲ្យដាក់តរលីក្នុងវត្តអស់លីងឡើងឈ្ងុញអត់ទេនឹងមកចាក់បែបផ្សោតសរាយគួរហ្នឹងហើយស៊ីទៀតហ่ะហើយស៊ីរហូតចឹងអឺហើយបាំងណៃណ້ອຍអឺដើយងឹងដើយដងក្វាំងស្អីអញ្ចេះអឺញ៉ាំស្អំឲ្យច្រើនទៅបងមករាទុកឲ្យរហូតខិតកាប់បុកអូចុះទៅខ្វាំងនេះ1 2 3អូយមិញញ៉ាំមកទៅធុះហើយសាមឲ្យនិយាយខុសដល់1 2 3ចង់និយាយថាមុននឹងញ៉ាំភ្លេចខតឲ្យខតបងប្អូនតាឃើញមើលតបសិនខ្លាំងខ្លាំងណាស់ខ្លាំងខ្លាំងអានេះប្រភពផោនស្អុយអារបស់អត់ស្អុយអត់ហូបទេដូចជាដងដងគួនបេងប៉ោអញមិនចាំឆ
ឈប់មើលផេកបងអូហើយទៅមើលបងមករាវិញយើងចេះសិកាចាញ់តើចេះឆ្កែពីផេកយើងតើចាញ់យកផៃឈើខ្នៅខ្នៅជឿថាអលកខ្នៅអលកទៅពីមួយហោះខ្នៅអលកតំប្រាំបីជូស្វាយមកកាក់មកដុំមកដេញកំពេញរៀងថៃមកឯងឥឡូវមកក៏មើលមុខភ័ក្រខ្ញុំអញ្ចឹងហាមើលទឹកមុខចេញមកវាមិនទេពូអូហូឃើញឆ្កែខ្ញុំនៅចិត្តនឹងអត់អំមិចាយ៉ាងឯងហៅអញពូហើយថ្ងៃនៅចិត្តនឹងអត់អំទៀតថ្ងៃគិតអីគេហ្នឹងនេះក្មេងឈួនបងប្អូនតាគ្នាស្មានហ្នឹងកំពុងធ្វើបបវៃគេហៅដូចនៅស្មានហ្នឹងកំពុងធ្វើអីកំពុងមើលឡាយើងហ្នឹងខ្ញុំសួរបងប្អូនតាគ្នាតើអត់តាមគេនេះកើតអីបងអូហូខ្ញុំអត់បានកើតអីទេខ្ញុំកំពុងតែ order កំពីងរៀបស្វាយបកបដាក់បដិញតំពាំង3ជូខ្នោលល្មុតសេដាប៉មសេរីបងប្អូនតាគ្នាចុះមកឡាច់បងស្រីទី1សរសេរវៀតណាមនឹងគាត់ថាបងទាំងពីរគូឲ្យស្រឡាញ់អូបងស្រីមួយសរសេរវៀតណាមអូ my god អរគុណគេថាម៉េចបងអីគេងុយឈប់ចាប់បន្តិចណាវេកអូរឡាក់មានអារម្មណ៍ថាវៀតណាមឯណាអងទៅតាវៀតណាមចាំបន្តិចណាអញ្ចេះហាញ់ប្រាប់ឲ្យហើយវីវៀតណាមមីសអូចាំបន្តិច Thank you អូអញដឹងថា thank you អញចង់បានវីសាវៀតណាមអីចាំកាមអឺនកាមអឺនណាកាមអឺនកាមអឺនកាមអឺនតោះតោះកាមអឺនខ្លាំងខ្លាំងវិលីចាន់បាញ់ថៃហ្នឹងមិនទៅសោចំអកខ្ញុំកាមអឺនកាមអឺនបន្ទាប់ពីខ្ញុំញ៉ាំរបស់ស្អុយស្អុយហើយឥឡូវនេះខ្ញុំញ៉ាំអលឹកម្ដងញ៉ាំរហូតនេះញ៉ាំនេះនេះក៏អូបខ្នោតនេះកាមអនកាមអឺនហាយបងទៅពីចៃអូហូហើយឈ្មោះខ្ញុំមួយមកព្រៃងាប់ធំស្អីហងឈ្មោះហ្អែងក៏កណ្ដោចកណ្ដែងម្លេះខ្ញុំដែរបងមករាអស់ចង់គេឲ្យញ៉ាំដែរចង់ហើយញ៉ាំមកចាំនោមយប់មិនផឹកថ្ងៃនោមអត់ចាញ់មែនថ្ងៃនោមអត់ចាញ់មែនដល់យប់ថ្ងៃនោមចាញ់មែនហើយក៏គេថាបងឯងញ៉ាំអាលឹកនោមយប់នោមយប់នោមទៅបើព្រឹកខ្លាំងមកខ្ញុំដេកបងប្អូនណាមានគ្រូណាបកែជួយសូត្រប្រឡៃសូត្រផ្លុំឲ្យប្តីខ្ញុំដេកលក់ពីព្រឹកវិញមើលអូនឯងបញ្ចៃអីក៏ពីរួមម្លេះស្អីគេបញ្ចោអីក៏ពីរួមមិនដែរពីរួមហ៎បងគេជេរណាពីរួមហ៎ហើយមកខ្ញុំនឹងក៏ដាក់អាចចេះឈប់សោះមកមើលហើយក្លៀនតាមអង្គើមអឺបងមានសម្លៃឡាក៏បងអត់តន់ចូលស្តុកទេបងហ៎ខ្ញុំបើចុះពាក់ភ្ញៀវច្រើនណាស់នេះខ្ញុំកាបាញ់ដោយមកឲ្យលុយហើយបានអត់ទាន់មានចិត្តមកខាលេងតោចនឹងជីវិត
បងមកកដាយ៉ាងស្លូតបងអ៊ូហ៊ូវិញកាត់ដល់កបងជួយប្រាប់គេថាអូនកាត់ត្រង់ណាប្តីសម្លាញ់មើលមុខអូនអូនកាត់ត្រង់ណាបងឈឺកមើលអូនម៉ាសាឲ្យមកបាយមកកុយវិញមកមកដាប់ដែរធូរស្បាយខ្លះនៅធូរស្បាយនៅហ៎ហេធូរស្បាយនៅធូរខ្លាំងហ៎ good ឃើញអត់មនុស្សស្រីយើងណាគ្រាន់តែចេះគ្រប់បែបយ៉ាងប្តីឈឺកយើងកើតទៅជាស្រីម៉ាសាឲ្យប្តីព្រាមប្តីចង់បានអីយើងនឹងប្រែคลายខ្លួនគឺជាបែបហ្នឹងអើចូលចិត្តបងទាំងពីរណាបងអហូកុំធ្វើអញ្ចឹងយ៉ាងម៉េចនឹងឯងហាអញធ្វើអញ្ចឹងវាយ៉ាងម៉េចនឹងធ្វើតើសាយឲ្យប្តីអញខុសដែរមែនបងមករាសង្ហាអញ្ចឹងមិនគួរបានប្រពន្ធមួយសោះអូយមិនចេះសិកាថ្ងៃមកទៀតថ្ងៃមកថ្ងៃគេចអញមិនផុតដែរថ្ងៃមកចេញពីភេកអញចូលភេកប្តីអញថ្ងៃនេះតើគេចអញមិនផុតដឹងអញលើតែថាថ្ងៃអញលើតែចេះថ្ងៃអញអញ្ចឹងស្ដីបងមកទោះស្ដីបងញ៉ាំអលឹកជាមួយបងពេលបងនិយាយលឺអញ្ចឹងអ្នកចិត្តខាងគេអត់ថាអីទេបងថាតើបងមិនអត់ថាណាឃើញខ្ញុំខ្ទាតចេញក្រៅផ្ទះដល់ពេលទៅថាអញ្ចែអឺគាត់យល់យើងដែរដល់ពេលយើងឡាយនៅក្រៅផ្ទះគាត់អត់ទៅលឺតែនៅក្នុងផ្ទះខ្ទោអញ្ចឹងគ្មានអីទេខ្ញុំមកព្រោះអីយើងត្រូវតែបែបនឹង Hello Idol មើលហើយសើចបងសើចទៅបងគ្មានអ្នកណាខ្ទុំមាត់បងមិនដល់សើចទេសើចតាំងគួតអីគេខ្ជូតណាស់អូនអូនតែពេលអ៊ូចាឈុនសាច់ឯថាខ្ញុំជួតខ្ញុំនៅវៀតណាមដែរខ្ញុំចូលចិត្តមើលបងឡាយអឺកំអឹងកំអឹងប៉ណ្ណាបងហូប៉ិនស្អីអឺមិនដែរចាំបានទេឲ្យលឹកផងវីវីសាផងនឹងអូនឯងមិនបន្ទាប់នឹងទៅណាអូនខ្ញុំនិយាយលេងខ្ញុំនិយាយលេងទេខ្ញុំនិយាយលេងទេបងកុំខអបងអឺបងខ្ញុំធីមបងរហូតរហូតចេសិកាទោះបីថ្ងៃនេះនិយាយលេងក៏អាចចេះថ្ងៃមែនទេដែរអញសប្បាយចិត្តចូលចិត្តបងបងណាអរគុណច្រើនបាត់បងចេះនេះតាឲ្យអូនមកស្មានហ្នឹងឲ្យគាត់សម្រេចឲ្យអូនគេសងលុយនៅបងបញ្ហាឬលុយនឹងទៀតហ่าមែនទេកុំទូអីបងសួរដែរដែរវាសួរចង់ឲ្យយើងឆ្លោចទៅតែបានហ្មងផ្ទះបែកមាត់លើបងពាក់អើបងមកការ៉ាថ្ងៃមុនឃើញបងអ៊ូហូញ៉ាំស្រាអឺអើនំសហាយចូលផ្ទះថ្ងៃគុំមកព្យាយាមចាក់រុកបុកស្គាគ្រួសារខ្ញុំខ្ញុំប្រាប់ឲ្យហើយមានប្រយោជន៍ទេខ្ញុំចង់និយាយចឹងថាគ្មានប្រយោជន៍ no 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 លើគេតង់សុំបងជេរខ្ញុំមួយមើលអ្នកដែលឲ្យជេរខ្ញុំមិនជេរអ្នកមិនឲ្យជេរខ្ញុំនឹងជេរញ៉ាំទៀតទៅប្តីញ៉ាំមកបងដាក់ឲ្យអស់ដៃទេបងបងអ៊ូហូស្រកគីឡូទៀតអត់ចាស្រកស្រកណាឥឡូវនៅ64ចាតែស៊ីវិញក៏អត់តដែរចាស៊ីស៊ីដូចផ្ទះអញ្ចឹងចាបើខ្ញុំស្គមជាងនឹងទៀតមុខខ្ញុំនៅអាក្រក់ជាងនឹងអញ្ចឹងគឺខ្ញុំនឹងស៊ីឲ្យច្រើនបងឃើញអត់ពីមុនខ្ញុំមានបឿឡើយនេះធំឥឡូវ no problemតិចខានខ្ញុំទៅចាក់ឌីចាក់ដូន no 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 អើលឹកឡើងធំបងញ៉ាំលឿនម៉ែញ៉ាំមានអស់ស្អីជេនីតាណាជេនីនៅគេងឯងបង
អត់ចង់មករារកមនុស្សសម្រាប់ចិត្តអូនសៃហ្វុនសៃហ្វាហើយកុំតែកុំដេកសៃហ្វុនសៃហ្វាអើយអាពីរនាក់កូនអើយកូនដេកហើយចូលចិត្តមើលបងទាំងពីរខាងណាបងអូហូជេសីកាវាចេញចូលចេញចូលពីរផេកដឹងហ่ะវាចេញផេកឆ្វេងវាចូលផេកស្ដាំវាចូលផេកស្ដាំវាចេញផេកផ្សេងសៃហ្វុនសៃហ្វារឿងនិយាយមិនសូវចាំតែរឿងបុកនិងរឿងគេចង់ដណ្ដើមប្ដីកុំចង់ហក់ត្រូវហើយអញត្រាប់ឲ្យប្រាប់ទៀតកូនអើយបងអូហូពេលបងមកថៃមកលេងខ្ញុំផងយើងមិនទៅលេងនឹងឯងទេនឹងឯងនេះម្ដុំណាថ្ងៃទី10នេះយើងទៅហើយចាំខ្ចោយកូនអើយហៅកូនបើកទ្វារតបានណាដេកហើយអាយចង់មិនផ្លែតមកដេកលុយដល់ណៅឯងចង់មកផ្លែតណាលីវលីវមកតើអាពេលអ្នកដេកអាបើគិតអីហ្នឹងបានលេងមួយអាខ្ញុំញ៉ាំអាហ្នឹងដែរតែខ្លាចឡើងគីឡូអូយមិនបាច់ខ្លាចទេអូនបើមានអាហ្នឹងហើយកុំខ្លាចសោះបើបានលេងមួយថ្ងៃងើបមកលេងមួយកូនពីភ្លឺមកអឺផេកបងមករាស្លូណាស់មើលមិនកើតទេអ៊ូអូយស្លូខ្លាំងហ៎ស្លូដល់ថាឯងចេញចោលចេញចោលអូនហូហូអស់សម្លេងជូតមុខនៅអូនអស់ហើយបងអស់យូរណាស់ហើយបងដឹកតុកមកមើលហើយមានអារម្មណ៍សប្បាយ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 ចូលចិត្តមើលការសម្ដែងរបស់អូនអ៊ូហូនឹងជេននេះខ្ញុំមិនបានសម្ដែងទេបងខ្ញុំលេងមែនទេតាខ្ញុំចូលចិត្តមើលបងស្រឡាញ់បងណាអរគុណច្រើនណាអូនអូហូស្អាតណាស់ឥឡូវអូយបងខ្ញុំស្អាតតាំងពីកើតមកពេជ្រតាំងពីពងប៉ុនកដៃរហូតដល់ពងប៉ុនកញ្ចក់ដៃវិញឆ្កែខ្ញុំគ្រាន់តែឃើញមុខបងអូហូវាឈួតបាត់ហើយត្រូវហើយដោយសារតែមានម្ចាស់ដូចជាងៃអញ្ចឹងវាសុខចិត្តឈួតល្អជាងអញ្ចឹងគួរតែអរគុណអញឆ្កែថ្ងៃអរគុណអញនឹកបងណានឹកអូនមែនទេជីវិតបងដូចខ្ញុំណាសុទ្ធតែមានមេរៀនហើយបងអើយអូយសុទ្ធតែមានមេរៀនគេជំពាក់លុយបន្សងហ្នឹងមែនខ្ញុំមិនរៀនជាមួយទេបងធ្វើដៃបេះដូងឲ្យធំណែដៃអញមានប្រពន្ធហ្នឹងអញធ្វើបេះដូងឲ្យធំរបៀបម៉េចហាបេះដូងគេធ្វើបាប៉ុណ្ណឹងមានអាណាគេបេះដូងក៏ប៉ុណ្ណាវាមានប៉ុណ្ណឹងឯងនេះវាអស់តែប្រពន្ធហ្នឹងនេះឃើញទេឆ្ងាញ់ទេបងឆ្ងាញ់ទេអាមកហៅលេងឆ្លោយនេះឆ្ងាញ់មិននិយាយតាំងពីដំបូងមកនឹងបាក់ដងកាបងអ៊ូហូកន្លែងបងថតក្នុង TikTok នៅថៃនឹងផ្ទះបងមែនឯងសួរធ្វើអ្វីពូកែនិយាយមែនបងអ៊ូហូចាធម្មតាខ្ញុំចូលចិត្តមើលបងបងណាអូនហ្វាអូនហ្វុនតើណាហើយបងហ៊ូគាត់ចូលគេងៃស្គាល់ខ្ញុំអត់វីរៈបតអូនដងមួយណាទេមកវិញហូបតែប្តីអញ្ចឹងប្រពន្ធអត់ហូបអញ្ចឹងអូអូតាំងពីព្រឹករហូតដល់យប់ខ្ញុំមិនទាន់បានសម្រាក់មាត់ផងខ្ញុំទឹមសម្រាក់មាត់មិញដែរនេះលឹងស៊ីទៀតបាទខ្ញុំទឹមបានស៊ីអញ្ចឹងខ្ញុំស៊ីហើយខ្ញុំក៏ទឹមបានហូបដូចក៏ហូបដែរមកចូលមកមើលបងជើងមកតាំងពីបងប្រុសរហូតដល់ខ្លាចជានារីមេផ្ទះអាយោបើផងអ្នកចូលមកឡាច់មេដៃមេជើងខ្ញុំម្នាក់មួយមកតាប៉ិតខ្ញុំនារីមេផ្ទះមកតាំងពីយូរហើយអ
មកផ្ទះគេសាងសង់ថ្ងៃនាំប្រុសទៅប្លូមែនចោនេះទៅទស្សនៈអូតែទៅការនាំប្រុសទៅដេកក៏អាចទៅដេកអូតែដែរដេកនៅផ្ទះខ្លាចប្តីឃើញអើយបាត់ទៅប្តីខ្ញុំប្រាប់តរនកម្មខ្ញុំអូហូស្រុកកំណើតនៅឯណាស្រុកកំណើតនៅកម្ពុជាតែរស់នៅប្រទេសថៃរហូតដល់20ជាងឆ្នាំទៅហើយប្រយ័ត្នធាត់បងគ្មានពាក្យថាប្រយ័ត្នធាត់ជាមួយខ្ញុំទេបងខ្ញុំនឹងស៊ីហើយបងមើលមើលតែខ្ញុំធាត់អត់ក៏មិនស៊ីស៊ីមិនខប់ស៊ីគប់ពេលគប់ពលាខ្ញុំនឹងស៊ីរហូតដល់ទីមិនចប់ទូនកុំទៅទឹមទៅស្រុកតោះបងទゥឌឺរឺទゥរឺទゥអូឆែកចូលចិត្តមើលអូនឡាញណាអូយអរគុណច្រើនយាយឈុនអើយបងអូនឥឡូវឡាញសូនឆឹងអើយបងមិនដឹងកើតស្អីទេធ្វើទៅត្រោនត្រឡប់មកវិញអត់គ្រូអីគេហងទៅធ្វើស្រក់ត្រឡប់មកវិញអត់គ្រូទុកឲ្យខ្ញុំផងបងទៅដល់ឥឡូវហើយមកមកនាងឯងមកមកអង្គុយបិទជើងខោផងម៉េចខ្ញុំបើកជើងខោយ៉ាងម៉េចអាស៊ីលីអូអូបាយណាស់ឃើញខ្ញុំស៊ីលីអូពីងាហើយបងឯងនឹងស្លៀកមែនហ៎មិនស្លៀកទេស្លៀកតែមួយផ្លែតហ្នឹងបងមករាដែលបានជួបបងភូទៀតអត់ឥឡូវអត់ផងអូនអឺកូនក្រមុំតូចទៅស្រុកត្រឡប់មកវិញនៅអូនគាត់ទៅមិនទៅហ្នឹងបងអឺបួសតែថ្ងៃបាទទឹកទៀតបងគាត់ទៅមិនថ្ងៃទេទៅម្សិលបងបាត់ជើងខោប្រយ័ត្នក្រមុំលើកអកប្រយ័ត្នកំងវំលេបទឹកមាត់អីយុះគាត់ស្អកកគាត់គាត់លេបទៅអើយអ៊ុយបែកគ្រាប់ដោះអូនណាអូឆ្អែតពេលឆ្អែតហើយបែមបានឆ្អែតអូឆ្អែតអាចណូនអមិនទេបងហូកកូខ្ញុំវាអត់មានការងារធ្វើវាចង់មានលុយចាយអ៊ុយបន្ទាប់ពីថ្ងៃរកការងារឲ្យគោថ្ងៃថ្ងៃរកការងារខ្លួនឯងសិនមានរបរយកថ្ងៃក៏ចិត្តធាត់ចិត្តព្រះម៉េះបងអហូនៅក្រៅស្លូតណាស់ពេលជួបនៅផ្សារព្រែកលៀបម៉ែនឹងបងខ្ញុំនៅខាងខ្ញុំឡងនេះគឺជាបាស្ទីមសែលបងប្អូនទាំងអស់គ្នាចង់បានជាមួយស្បែកមុខស្អាតទន់រលោងកុំភ្លេចបិទជាមួយនឹងម៉ាស់ស្ទីមសែលអូខេម៉ាស់ស្ទីមសែលចូលម្ដងហើយបងប្អូនទាំងអស់គ្នាចង់បានទីមុខមានសំណើមទន់និងភ្លឺរលោងម៉ាត់ខៃសចែងចាំងដូចអំពូលម៉ែតសាប៊ូដុសខ្លួនសាប៊ូដុសខ្លួនឡាក់មកសម្រាប់បងប្អូនដែលគាត់ស្អុយខ្លួនស្អុយឃ្លៀមុនព្រមមុនក្នុងដុសទៅបាទបាទបងប្អូនតើគ្នាដែលមានបញ្ហាខ្លួនខ្លួនធ្លាក់ធ្លាក់ណាឬក៏ចង់បានជាមួយនឹងសាប៊ូដែលដុសទៅគឺមានភាពជឿជាក់លើខ្លួនឯងដុសទៅកម្ចាត់បាក់តេរីសម្អាតខ្លួនបានស្អាតបានល្អពពុះច្រើនមកខៃកំភ្លេចណាជាមួយនឹងសាប៊ូដុសខ្លួនឡាកាម៉ូស្ប៉ាខ្លួន VIP ឡាកាម៉ូសម្រាប់បងប្អូនចង់បានជាមួយនឹងស្ប៉ាដែលមានគុណភាពស្ការស្ប៉ាស្បែកខើគ្មានជាតិកាត់ជាតិបកកំភ្លេចស្ប៉ាឡាកាម៉ូស្ប៉ា VIP ឡាកាម៉ូទៅដល់កោស្ងួតបងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងស្បែកម៉ត់និងរលោងគ្មានស្នាមអុចខ្មៅស្បែកម៉ត់មានសំណើម
ស្បែកភ្លឺស្បែកទន់និងស្បែករលោងលាបលេឆាប់ចូលសັບសរកុំភ្លេចណាជាមួយនឹងស្ប៉ា VIP ឡាកាម៉ូទៅដល់កោស្ងួនលេលាបខ្លួនឡាកាម៉ូលេលាបខ្លួនឡាកាម៉ូសម្រាប់បងប្អូនចង់បានជាមួយស្បែកសស្អាតកុំភ្លេចប្រើជាមួយនឹងលេលាបខ្លួនឡាកាម៉ូលេលាបខ្លួន whitening អត់ហើយwhitening gluta body lotion បងប្អូនទាំងអស់គ្នាដែលមានបញ្ហាស្បែកគ្រីក្រើមស្បែកខ្មៅស្បែកលាបលេមិនចូលស្បែកខ្មៅខ្លាំងខ្មៅខ្លាំងហើយចង់បានជាមួយនឹងស្បែកសដែលមានសុវត្ថិភាពហើយអ្នកដែលមានបញ្ហាដោយថាស្បែកបែកសង្វាក្រហមខ្មៅកុំភ្លេចណាជាមួយនឹងលេលាបខ្លួន whitening gluta collagen lacamo acai berry ថ្នាំបំបាត់ជាំ lacamo បងប្អូនចង់បានតែលេខទូរស័ព្ទបងតិចបងប្អូនតើគ្នាកំពុងតែមានបញ្ហាជាប់នេះដែររាប់ខែរាប់ឆ្នាំមិនដឹងពីប្រាប្រផលិតផលអីបែនទេបងប្អូនតើគ្នាអាចយកជាមួយនឹងថ្នាំអាសៃបារីផ្លាស់ដែលផ្សំអំពីផ្លែអាសៃបារីដែលមានតែនៅក្នុងព្រៃអាម៉ាស៊ូនញ៉ាំទៅបំបត្តិរាល់បញ្ហាជាប់អាចរួយនឹងរំលាយជាតិខ្លាញ់នៅក្នុងសរសៃឈាមដែលធ្វើឲ្យបងប្អូនតើគ្នាមានស្បែកភ្លឺថ្លាហើយគេងលក់ស្រួលថាពេលបញ្យូរច្រើនឬក៏បញ្យូរតិចទេឲ្យតែទៀមតែផលមកគឺបងប្អូនដឹងតែចឹងធម្មតាទេបងប្អូនទាំងអស់គ្នាគ្មានណាមានលុយអង្គុយទិញយើងរាល់ថ្ងៃទេតោះចាំបងប្អូនតាគ្នាចង់បានណាគឺបងប្អូនទៅអាចឆាតចូលเพจតារាលេខទូរស័ព្ទបងតិចតាំងបានតោះឥឡូវយើងខមមិននិយាយគ្នាលេងទៀតតោះឥឡូវនេះយើង live តែ2នាទីទីទេយើងធ្វើការបិទ live ហើយបាទពីព្រោះទី1គឺយប់ខ្លាំងទី2គឺអត់មានអ្នកមើលទី3គឺខ្ងុយទេចាំបងប្អូនតាគ្នាចង់បានណាបងប្អូនតាគ្នាឆាតចូលเพจតារាលេខទូរស័ព្ទបងតិចតាំងអឺស្អែកទៅខ្ញុំ live បង12និងម៉ោង7ហើយអញ្ចឹងមួយថ្ងៃខ្ញុំ live 2 show ឡើងវិញណាអ្នកទាំងអស់គ្នាអូអញ្ចឹងប៉ុន្តែ live បានមួយថ្ងៃអូស្អែកម៉ោង12ស្អែក12ស្អែកទៅនេះតារាទៀតហើយទៅតែមានស្អែកវិញទៀតណាម៉ោង1អញ្ចឹង live មួយ show សិនដែរយើង live ម៉ោង10អីទៅធុញណាស់ផលឆ្ងល់ប្តីខ្ញុំមកពេលខ្ញុំដេកចូលគាត់ចូលចិត្តលួចថើបខ្ញុំម្លេះបែរគាត់អីខ្ញុំតែចូលចិត្តលួចថើបខ្ញុំម្លេះមិនត្រូវជឿជឿពេលខ្ញុំដេកបែរបែរចូលចិត្តលួចថើបខ្ញុំអារម្មណ៍ចង់ឲ្យថើបថើបហ្នឹងឯងហេតុអីក៏ចាំបាច់លួចថើបអឺអាណាគេលួចថើបលួចថើបតើពេលដែលមនុស្សគេដេកតើតលួចថើបហ្នឹងតើយើងអត់ដឹងតែតើយើងនៅសុកសុកយើងទៅលួចថើបអានេះចាំមិនចឹងគាត់ថាគេលួចថើបសំខាន់ខ្ញុំដឹងខ្លួនមកថើបពេលខ្ញុំដេកលក់បាទអញ្ចឹងមិនយើងដឹងថាយើងដេកលក់មិនយើងដឹងថាខ្ញុំថើបដឹងតែពេលបាយថើបថើបទៅពុកមាត់វាចាក់កទៅយើងដឹងខ្លួនមិនត្រូវអាហ្នឹងគេចង់គេថាអារម្មណ៍ចង់ថាថើបទៅអូខេចឹងថើបតាមបេះដូងតាមអារម្មណ៍យើងមីអឺមាសនឹងល្អណាស់អមម៉ាស់មិនមែនចង់និយាយថាម៉ាស់មិនមែនម៉ាស់ល្អចាបងខ្ញុំបិទរាល់ថ្ងៃស្មាតូខ្ញុំខាត់បិទម៉ាស់ប្រហែលថ្ងៃនេះនិយាយមែនតាំងពីរវល់ជាប់នេះហើយខ្ញុំឈឺនឹងមកមែនឈឺអីទេដូចខ្ញុំបាក់រឿងខ្ញុំដេកអត់ឆ្អែតដែលឆ្អែតថ្ងៃមុនដល់ម៉ោង3ថ្ងៃមុនណាខ្ញុំដេកខ្ញុំស្បតែខ្ញុំងើបម៉ោង6ម៉ោង2កន្លះណាបងដាស់ខ្ញុំមិនសារខ្ញុំអត់ងើបទេណាបងដាស់ខ្ញុំម៉ោង1កន្លះហើយបាយដាក់បាយសួរខ្ញុំមកឯងស្មានគេបើដងគេមកចោះតអវ៉ាន់ហើយយកអវ៉ាន់ហើយដងគេឡើងទៅខ្ញុំអត់ជ័យលក់អីទាំងអស់ខ្ញុំនិយាយមែនខ្ញុំងើបអត់រួចហ្មងហ្នឹងនិយាយទៅគឺងើបអត់រួចសោះត្បងកើស្អី
មើបងទាំងពីរឡាយម្ដងម្ដងជក់ចិត្តជាងជក់ថ្នាំថ្ងៃមើអញទៅថ្ងៃកុំទៅជក់ថ្នាំប្រយ័ត្នឈមថ្ងៃខូចខ្លួនជាប់គុកក្បាលប៉ប៉ិនលកជើអាវបងក៏ហ៊ូស្អាតត្រូវហើយអាវនេះអញទិញមកនៅស្អីគេបងសាស្អីគេនោះហ៎សាស្អីគេសាស្អីឡៃឡាលក់នេះអូផេនសលផេនសលខ្ញុំមិនបានទៅទិញទេណាខ្ញុំទៅលួចនៅតូបគាត់មុខដូចសចង្វោស្វយស្វេមុខធ្វើការដែរស្អីគេបាទអូនចាំបងវិញបងមានការងារធ្វើបងប្រាប់ព្រោះឆ្លាញ់ណាអកូនថាតែឥឡូវនេះគឺបងអត់តោះនេះដែរអូនពេលខ្លះក៏បុកនិយាយតែមែនណាពេលខ្លះបងអត់តោះបានធ្វើការគេដែរពេលខ្លះធ្វើការតោះបានធ្វើការគេប៉ុន្មានថ្ងៃហ្នឹងលឿឈឺបងអត់ដឹងកើតអីឈឺហ្មងហ៎មិនឈឺអីវាទៅជានិយាយមិនត្រូវណាហាយអ៊ំអូហូថ្ងៃបាយមកគេហៅអូនអ៊ំណែសួរបួរមួយប្រពន្ធខ្ញុំតិចប្រពន្ធខ្ញុំមិនតាន់ដល់អាយុហ្នឹងហៅតាបានហាមហៅអ៊ំពេលខ្លះពាក្យថាអ៊ំពាក្យថាតាវាលើមនុស្សដែរយល់ទេអ្នកខ្លះនិយាយអ៊ំគឺអញខឹងខ្ញាល់ហ្មងតែអ្នកខ្លះនិយាយអ៊ំអញឲ្យនិយាយអញ្ចឹងនេះឯងគឺជាមនុស្សដែលឯងកំពុងតែខឹងអញ្ចឹងកុំនិយាយពីអ៊ំបងសុំ5ដុល្លារមកអញលក់បាន1នៅនេះមិនសុំអញ5រៀលណាលក់បានមកប្រអប់នៅតែឃើញគេតម្លាក់លេខ1នៅឃើញពួកបងហើយមានក្តីសោកណាបងអូហូមុខចាស់ខ្លាំងណាស់ថ្ងៃមើលរបៀបមិនឃើញមុខអញចាស់នេះថ្ងៃមើលមើលមុខអញខ្ចីល្បួតដូចតកួនឆ្លក់ទឹកដូចស្អីគេកាអៅឈូកញ្ឆែតបោះតងនេះបងអូហូចាញ់កូនទៅដឹងខ្ញុំមិនមែនចាញ់កូនសង្ស័យចាញ់ប្តីអូស្អាតអាចខ្លាំងពេកដើរមកជុំខ្ញុំបើកឡាយណាឡាយបាន10 100អ្នកជើងហ្នឹងឡាយបាន10លេខមកខ្ញុំតបឆាតខ្ញុំបានលើស10លេខផងបើតើឡាយឥឡូវលើឲ្យបាន10លេខមកបងអាយខ្ញុំមិនដឹងខ្ញុំយើងឡាយដល់រយៈលេខពីកាតែខ្ញុំចង់ឲ្យយើងរយៈលេខខ្ញុំតែរយៈលេខហ្មងអញ្ចឹងនេះនេះទៅវត្តអត់ទេយកវាទៅវត្តទៅងាប់ស្អីវាពោតបាញ់កាត់វាយ៉ាងហើយវាមិនងាប់ទេអូហៅមកអត់យូនីសានសូកលឡងរមកក្នុងឯងមិនលែកទេបងងាយបងកាត់មកណាអើយអូនមកប្រស្នៃបាយខ្ញុំអបាញ់ទឹកនេះផងគេបាញ់ឯចាបាញ់ឯរត់គេបាញ់ហើយគេបាញ់ឡើង2ដងហ៎បាញ់ច្រើនពេកបាញ់មិនឃើញទេប៉ុន្មានថ្ងៃមុនភ្លៀងភ្លៀងមកវាឡើងចង់ដីកើតទៅជាពុលហ៎វាអត់ត្រូវពលឺថ្ងៃគេហាលដីវា2 3ថ្ងៃបានថ្ងៃបើកហ្នឹងហាដី2 3ថ្ងៃហ្នឹងបាយស្រោចវាវាស្ងួតដល់ក្រមបាយឃើញអានោះទឹកខ្លាំងពេកឡើងងាប់ឯនោះការមកមិនទឹកខ្លាំងពេកចឹងហ្នឹងវាជោកជាំពេកដល់ពេលវាជោកជាំជាប់គ្នាទៅវាកើតទៅជាជាតិពុលវាទៅជាពុលបាយមិនឃើញពេកទឹកលិចទឹកអីងាប់ទេហ៎វាដូចគ្នាអញ្ចឹងបងអូហូខ្នង2មែន
អញខ្នងមួយតាថ្ងៃមើលឃើញអញខ្នងពីរមែនហាមីភ្នែកវៃមីភ្នែកឈប់ច្រៀងទៅបងខ្ញុំឲ្យ500ថ្ងៃមើលងាយសម្លេងអញខ្លាំងណាស់មើលងាយសម្លេងអញខ្លាំងណាស់អញច្រៀងឡើងនេះនេះឲ្យស្រីស្អាតហាយស្រីស្រស់ប្រុសសង្ហាចែកឈុនអត់ទាន់សម្រាប់នេះចែកឯងអូនលេនឹងម៉ាស់បងបើសិនជាបងយកលេនឹងម៉ាស់គិតទៅជូនតា50ទេពីមុខនេះ50ដុល្លារឯងបងហ្វ្រីជាមួយនឹងសេវាដឹកជូនទៀតនិយាយទៅបងប្អូនយកពីមុខឡើងគឺខ្ញុំគិតឲ្យ50ដុល្លារនឹងហ្នឹងបងយកម៉ាស់មួយឆ្នាំជាប់មួយ50ដុល្លារម៉ាស់មួយស្វាមួយ50ដុល្លារម៉ាស់មួយលេមួយ50ដុល្លារអឺម៉ាស់មួយមានអារម្មណ៍ថាខ្ញុំឆ្ងល់ថាផលិតផលខ្ញុំដូចបាត់ឲ្យមួយបាត់សិល័យបាទចាសិល័យវាសិល័យវាអត់ស្តុកបងប្អូនទាំងអស់គ្នាបាទខ្ញុំមានអារម្មណ៍ថាផលិតផលអត់មានខ្វះខ្វះមួយពីមុនណាបងខ្ញុំຕົកដល់ថ្នាក់លែងឃើញទៅវាចាំផ្លិចផលិតផលខ្លួនឯងផលិតផលអររដងណាខ្ញុំຕົកសិល័យមួយតោះអស់និយាយសិល័យខ្ញុំຕົកមក2កំប៉ុងដំបងខ្ញុំមិនຕົក2កំប៉ុងຕົក3កំប៉ុងដល់ពេលបងស្រីគាត់នៅស្រុកគេគាត់សុំអង្វរខ្ញុំថាអត់ទេបងឲ្យខ្ញុំຕົកថតខ្ញុំຕົកថតខ្ញុំຕົកឡាយទេគាត់សុំអង្វរគាត់សុំអង្វរខ្ញុំអូនអើយបងមិនដឹងការបានមកស្រុកខ្មែរទៀតទេខ្ញុំនឹងក៏យល់អារម្មណ៍គាត់ណាណាខ្ញុំក៏យល់អារម្មណ៍គាត់នឹងខ្ញុំក៏ថាបងអើយបងឲ្យយកមកកំប៉ុងបានហើយកំប៉ុងបានហើយចឹងណាហើយអូនមួយទៀតគាត់ថតមុខគាត់ឲ្យមើលខ្ញុំមើលសុទ្ធតែមុនខ្លាំងពេកខ្ញុំអាណិតគាត់ខ្ញុំអាណិតគាត់ខ្ញុំក៏សុខចិត្តលូឲ្យគាត់ទៅថាអូយហើយភ្ញៀវដែលគាត់ឲ្យលុយយកមុនខ្ញុំអត់ឲ្យណាខ្ញុំឃើញមុខគាត់ឡងសុទ្ធតែមុនលោកក្រាស់មឹកបងណាដល់ពេលទៅខ្ញុំថាចាអូយអូនណឯងទៅញិចមុនចេញហើយជូតសិលីនឹងមួយថ្ងៃ2សិលឹក2សិលឹកណាអូនណាជូត2សិលឹកបាន3សិលឹកជូតមួយអាទិត្យជាប់គ្នាមកខ្ញុំប្រាប់ញ៉ាំអណិតខ្ញុំឃើញមុខគាត់គាត់ប្រាប់ជុំគាត់ប្រមាថចិត្តណាបងអើយមុនគាត់ឡងអូឡងឡងអើយឡើងដល់សាហាវហ្មងណាហើយគាត់ស្រីទៀតខ្ញុំឃើញយ៉ាងហើយខ្ញុំយល់អារម្មណ៍គាត់ខ្ញុំក៏សុខចិត្តលះបង់លក់ឲ្យគាត់ទៅណាខ្ញុំលះបង់លក់ឲ្យគាត់ទៅនៅសល់មកកំប៉ុងសម្រាប់ឡាយអាជូតជូតស្អាតបាទយើងហែកជូតហ៎ឥឡូវយកឡើងទៅលើឲ្យព្រោះអស់ខ្ញុំជាកុមារីខ្ជូតខ្ជូតខ្លាំងណាស់ហែកខ្ជូតកឹបហ្មងសម្លៃពេលណាមកបងនិយាយទៅខែនឹងបងចុងខែ20ជាងនឹងតែប្រហែលជា20ក្រាស់ហើយមើលទៅឥឡូវ22មិនទាន់ចូលផង20ប្រហែលជា20ក្រាស់ហើយបងបានចូលតែខ្ញុំមិនរុញរាខ្ញុំមិនសោកស្ដាយប្រាប់ភ្ញៀវទៅតាមនឹងទៀតនឹងបានជាមិនខានបងអូនបាត់ហើយណាលក់បាន20អ្នកនៅហ្នឹងហ៎អូនលក់បាន30ហើយនិយាយលេងមកអង្គពូមិញខែហ៎នេះ10នាទីទៀតនិយាយលេង10នាទីទៅនិយាយមានអីនិយាយបងអូននិយាយឡើងនេះហើយហ្នឹងឡើងអង្គពូមិញក៏លេងខមមិតនៅហ្នឹងនឹកឃើញឡើងនេះហ្នឹងតោះបងប្អូនតោះគ្នាខ្ញុំទៅកាត់វីដេអូផុសវិញឲ្យបងប្អូនតោះគ្នាមើលវិញតោះត
អរគុណបងប្អូនទាំងអស់គ្នាមែនតើសម្រាប់បងប្អូនទាំងអស់គ្នាបាទមិនថាបងប្អូនមិនថាបងប្អូន live ស្មារណាទេគឺបងប្អូនទាំងអស់គ្នាគឺតែងតែជួយមើលបងប្អូនជានិច្ចបងប្អូនមានតែម្រាមដៃ10ទេលើកដៃអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាខ្លាំងមែនតើហើយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នារស់ស៊ីទទួលទីមានបានទៅផ្លូវជិះផ្លូវឆ្ងាយជួបតែសុខសុខភាពទាំងទៅទាំងមកជាពិសេសមានសុខភាពល្អសំណាំងល្អអឺមានសុភមង្គលនៅក្នុងក្រុមគ្រួសារបាទអឺគេលក់សបិនល្អនៅក្នុងយុគនេះទាំងអស់គ្នាណាពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណខ្លាំងមែនតើសម្រាប់បងប្អូនទាំងអស់គ្នាតែងតែស្រឡាញ់និងចូលចិត្តក្រុមគ្រួសារបងប្អូនហើយតែងតែជួយមើលការងារបងប្អូនបងប្អូនទាំងអស់គ្នាអរគុណជួបគ្នានៅថ្ងៃស្អែកម្ដងទៀតបាយបាយ